ចង់ដឹងពីណាមហាសេដ្ឋីខ្សត់លុយគាត់ឈ្មោះអុកវ៉ាន់ដេស្គាល់ទេស្គាល់ឮសូសាលាដូងទេនៅភ្នំគិរីរម្យដែលមានបញ្ហាហើយអ្នកដែលចុះតាមខេត្តចវាយខេត្តមួយមួយប្រហែលស្គាល់គាត់ចុះយកឡានអាឡាននេះរបស់គាត់មួយឥឡូវសួរទៅមិនកាន់ឃើញចង់ទ្រុះកង់ហើយគាត់ចុះទៅបើកគេហៅបណ្ណាល័យចល័តអុកវ៉ាន់ដេបងប្រុសអុកវ៉ាន់ដេប្រហែលថ្ងៃនេះមានចេញរឿងសារមួយថាគេបដិញគាត់ចេញពីគិរីរម្យបិទសាលា4 10ថ្ងៃស្អីទៅបាទឥឡូវប្រហែលជាដឹងអត់ស្គាល់ទេអុកវ៉ាន់ដេប៉ុន្តែបើសាលាសម្រាមឬមួយក៏នៅឬមួយក៏អាបដិញចេញ4 10ថ្ងៃដឹងខ្ញុំសូមបញ្ជាក់ចេះតាមពិតខ្ញុំចាប់អារម្មណ៍ជាមួយប្អូននេះយូរហើយតាំងពីសាលាសម្រាមនឹងប្រហែលឆ្នាំមកហើយចុងក្រោយពេលគាត់ចេញទៅសភៅនេះហើយខ្ញុំត្រូវណាត់គាត់ជួបរឿងពេលចេញសភៅនេះចង់មើលយើងអាចជួយផ្ដល់សភៅស្អីខ្លះតែវាចេះតែជួបណាត់ម្ដងណាក៏គាត់នៅខេត្តទៅខេត្តទៅដល់ចុងក្រោយផ្ទុះសង្គ្រាមអញ្ចឹងក៏អត់បានជួបទៅអ្វីដែលខ្ញុំចង់លើកនោះមិនមែនរឿងសាលានឹងទេអ្វីដែលខ្ញុំចង់លើកគឺបុគ្គលម្នាក់ដែលប្រកាន់ខ្ជាប់នៅសីលធម៌គុណធម៌ការស្មោះត្រង់មានឆន្ទៈជួយមនុស្សហើយធ្វើការពុះពៀដើម្បីធ្វើអត់មានលុយអត់មានអីច្រើនទេផ្ដើមចេញជិត10ឆ្នាំមុនគាត់ទៅគិរីរម្យឃើញក្មេងៗសុំទានមួយចំនួនហើយសាលារៀនជាមានបឋមសិក្សាគិរីរម្យមួយនោះហើយរៀនម៉ោងក៏មានតែអញ្ចឹងគាត់មានគិតថាចង់ឲ្យក្មេងៗជាង100នាក់នៅលើនោះមានបំពន់កន្លែងហ្នឹងដូចឃើញក្រសួងអីធ្លាប់ទៅនេះអីដូចធ្លាប់ទៅដែរកន្លែងនោះឃើញរៀបចំអញ្ចឹងក៏ខ្ចីដីរបស់បរិស្ថានឧទ្យានគិរីរម្យនៅទីនោះក៏បានធ្វើដោយសារវាជារឿងផលប្រយោជន៍ដល់សហគមន៍ក៏អនុញ្ញាតឲ្យធ្វើទៅបាទក៏គៀកធនធានសប្បុរសជនក្នុងនិងក្រៅប្រទេសពុះពៀកសាងបានហើយពុះពៀមួយទៀតជប់សួរពុះពៀលំបាកបំផុតគឺឪពុកម្ដាយឲ្យកូនមករៀនព្រោះឥឡូវឪពុកម្ដាយត្រូវឲ្យកូនទៅជួយការងារផ្សេងក្រៅបោករៀនដើម្បីឲ្យមករៀនកុំព្យូទ័ររៀនបំណិនបន្ថែមគាត់ត្រូវទៅបង្ហាញដំបូងមិនសូវមានអ្នកឲ្យមកទេតែឃើញកូនចូលរៀនមានគេថាកើននៅចំណេះលទ្ធផលល្អនៅសាលាបឋមអីបន្ថែមគាត់ឲ្យចូលប៉ុន្តែអ្វីដែលខ្ញុំនិយាយអ្នកនេះអត់មានលុយទេមានតែចិត្តហើយមានការតស៊ូតែទាំងអស់នឹងចេញមកពីណាគឺទ្របមហាសាលដែលខ្ញុំនិយាយនេះគឺទ្របទឹកចិត្តនិងសកម្មភាពដែលគាត់ចែកទៅឲ្យកូនចៅប្រជាពលរដ្ឋនៅនោះដោយសារទឹកចិត្តនិងឆន្ទៈរបស់គាត់ទ្របខ្លួនឯងទៅលើកតម្លៃខ្លួនឯងបានសប្បុរសជនជឿទុកចិត្តលើគាត់ជួយគាត់នេះដែលគេថាសីលធម៌គុណធម៌ស៊ីអីបានអីស៊ីអត់ទេបើយើងគិតតែពីជ្រុងទ្រព្យសម្បត្តិគិតតែពីជ្រុងលុយកាក់គិតតែពីជ្រុងស្អីភាពហឺហាអាហ្នឹងយើងគ្មានទេប៉ុន្តែបើយើងគិតពីការគោរពការស្រឡាញ់នេះហើយទ្រព្យដែលគាត់បង្កើតអេរិយាបថដែលគាត់មាន